ចាសសូមជម្រាបសួរអ្នកខ្ញុំឈ្មោះផៃហេងសៀងខ្ញុំបាទឈ្មោះហេងតារាចាសពួកយើងទាំងពីរនាក់គឺជាបុគ្គលិកបម្រើការនៅក្នុងក្រុមហ៊ុន Go Financial Global Investment ដែលមាន website go268.com ចាសនៅថ្ងៃនេះដែរពួកយើងមានព័ត៌មានសំខាន់សំខាន់ចំនួន4ដើម្បីចែកជូនទៅដល់អតិថិជនទាំងអស់គ្នាចាសសម្រាប់បងតារាមានព័ត៌មានអីដែរបងបាទសម្រាប់ខ្ញុំគឺមានព័ត៌មានអូស្ត្រាលីហើយនិងតម្លៃមាសបាទសម្រាប់អូស្ត្រាលីកាលពីម្សិលមិញគឺបើកសារនៅ 0.787 ហើយតម្លៃខ្ពស់កាលពីម្សិលមិញគឺ 0.7129 តម្លៃទាបគឺនៅ 0.769 តម្លៃបិទសាររបស់អូស្ត្រាលីកាលពីម្សិលមិញគឺនៅ 0.7103 ហើយតម្លៃបើកសាររបស់អូស្ត្រាលីនៅថ្ងៃនឹងដែរគឺបើកនៅ 0.7103 បាទសម្រាប់ព័ត៌មានរបស់ប្រទេសអូស្ត្រាលីកាលពីព្រឹកមិញហ្នឹងគឺចេញនៅម៉ោង3កន្លះព្រឹកមិញដែលតាក់ទងជាមួយនឹងលោកជំនួយការរបស់លោកប្រធានធនាគារកដាលោក Philip Lowing ក៏បានឡើងនិយាយតាក់ទងជាមួយនឹងសេដ្ឋកិច្ចអូស្ត្រាលីនិងអាមេរិកដែលការនិយាយហ្នឹងបានធ្វើឲ្យលុយរបស់អូស្ត្រាលីមានការធ្លាក់ចុះការវិភាគមិញអញ្ចឹងសម្រាប់ការ recommend សម្រាប់ការ recommend ខ្ញុំអាច recommend បានឲ្យបាយនៅ 0.745បាទអញ្ចឹងសម្រាប់តម្លៃមាសវិញគឺការពីម្សិលមិញហ្នឹងគឺបើកនៅសារនៅ 13.06.47 ហើយតម្លៃទាបគឺនៅ 13.96 ហើយតម្លៃទាបការពីម្សិលមិញគឺនៅ 13.02.96 ហើយតម្លៃបិទគឺនៅ 13.12.54 តម្លៃបើកសារនៅថ្ងៃហ្នឹងដែរគឺបើកនៅ13.12.54 បាទសម្រាប់តកតងជាមួយនឹងព័ត៌មានរបស់សហរដ្ឋអាមេរិកវិញគឺមាន breaking news មួយដែលតកតងជាមួយនឹងក្រុមចរចារវាងអាមេរិកនិងចិនបាននិយាយថាពួកគេនៅឆ្ងាយក្នុងការទទួលបានសិទ្ធិពាណិជ្ជកម្មហើយពេលចប់ការប្រជុំហ្នឹងគឺភាគីទាំងសងខាងបានទទួលការបរាជ័យដែលក្នុងការទទួលយកកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយនេះអញ្ចឹងសម្រាប់ការ recommend តម្លៃមាសវិញគឺខ្ញុំអាច recommend បានថាអាចបាយបាននៅ 13.06 បាទចា៎អរគុណចា៎អញ្ចឹងសម្រាប់នេះខ្ញុំគឺមានព័ត៌មាន2ទី1អឺរ៉ូនិងទី2ពាក់ព័ន្ធទៅនឹងលុយផោតអញ្ចឹងសម្រាប់លុយអឺរ៉ូគឺបើកផ្សារនៅតម្លៃ 1.1259 តម្លៃខ្ពស់កាលពីម្សិលមិញគឺនៅ 1.1305 តម្លៃទាបគឺនៅ 1.1248 តម្លៃបិទផ្សារគឺនៅតម្លៃ 1.1294 ហើយការប្រែប្រួលរបស់វានឹងកាលពីម្សិលមិញគឺបាន57 pip និងតម្លៃបើកផ្សារនៅព្រឹកមិញគឺនៅតម្លៃ 1.1294 ដល់យើងឃើញថាមួយយ៉ាងហ្នឹងសម្រាប់ទៅលុយអឺរ៉ូវាមានសភាពស្ងប់ស្ងាត់ហើយការប្រែប្រួលក៏អត់សូវច្រើនដែរអញ្ចឹងតលពរមានក៏វាអត់មានដែរអញ្ចឹងសម្រាប់ថ្ងៃហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការទិញលុយអឺរ៉ូបានចន្លោះពីតម្លៃ 1.1216 ទៅដល់ 1.1238 និងអាចធ្វើការលក់បាននៅតម្លៃ 1.1363 ទៅដល់ 1.1383 ចា៎សម្រាប់លុយផោនគឺលុយផោនកាលពីម្សិលមិញបើផ្សារនៅតម្លៃ 1.2844 តម្លៃខ្ពស់នៅ 1.2876 តម្លៃទាបគឺនៅ 1.2773នឹងតម្លៃបិទផ្សារគឺនៅ 1.2802 ការប្រែប្រួលរបស់វាកាលពីម្សិលមិញគឺបាន103 pip ហើយទៅលើតម្លៃបើកផ្សារកាលពីព្រឹកមិញហ្នឹងគឺនៅ 1.2802 ហើយនៅថ្ងៃហ្នឹងនៅម៉ោង4កន្លះល្ងាចហ្នឹងគឺនៅម៉ោងនៅក្នុងប្រទេសកម្ពុជាយើងគឺមានព័ត៌មានមួយនៅក្នុង website Forex Factory គឺ retail sale ប្រចាំខែរបស់លុយផោនដែល data ចាស់របស់គេហ្នឹងគឺដក 0.9% និងការ forecast របស់គេគឺ 0.2%អញ្ចឹងដល់យើងឃើញថាទៅលើសន្ទុះថ្លៃតំណែងប្រាក់ប្រាក់របស់គេប្រចាំឆ្នាំហ្នឹងគឺវាមានការធ្លាក់ចុះអញ្ចឹងខ្ញុំគិតថាទៅលើ retail sale ហ្នឹងក៏វាអាចរៀងអនដែរអញ្ចឹងទៅលើ data ជាក់ស្ដែងយើងអាចរងចាំមើលទាំងអស់គ្នានឹងមួយវិញទៀតជាលក្ខណៈ breaking news គឺប្រធានសេដ្ឋកិច្ចវិទូរបស់ IMG និងជាប្រធានស្រាវជ្រាវក្នុងតំបន់ Asia Pacificគាត់បានព្យាករណ៍ថាការចរចានាពេលបច្ចុប្បន្នរវាងចក្រភពអង់គ្លេសនិងសហភាពអឺរ៉ុបហ្នឹងគឺបានធ្វើឲ្យសេដ្ឋកិច្ចរបស់ចក្រភពអង់គ្លេសហ្នឹងមើលទៅវាមានលក្ខណៈមួយថាអាក្រក់ខ្លាំងសឹងតែគ្រប់ទៅលើផ្នែកទាំងអស់
nâng mùi tiết ở bà thiên tờ lơ tình kia cả đài rồi bò chạm phục ông lấy nâng cứ quạt ba nó thua ca tùm lẻ tờ lơ ca ở chưa có sẽ tập cách bạc quạt nâng nó không chân bị bọn đầm buồn đòi tờ bốn cứ quạt ba nó vâng tộc than không chân bị bọn đầm buồn sẽ tập cách quạt ai chẳng can lăng lâu tờ đó mua cho quạt bì phía rồi có bản tay ở lớn nâng cứ quạt ba tùm lẻ mau có thay ai nhằm tiêm chiếc mua cho bì phía rồi tiền chạm hay ở môi bên tiết ở miền sẽ tập cách vì tôi mình đã tiết cơ quạt ban ở chưa chạm phòng đáy có thay ạ tra ca prạng ai nên treo ban cắt bẩn thoi phòng đài nó không chăn em nặng và sân bà chạm phục ông lên nơi tập bẩn to phơ ở cao cho cha từ lớp bảy xịn nặng chàng chẳng chạy đá dương thời rong trăm mơ tưởng học niềm mà giáng ở việc chất đo deadline đá cứ nơi ngay tim phai muốn khai bay people nằm buồn chắc dương rong trăm mơ tưởng học như thật ta chạm phục ông lên còn ai chạy trên vì sao phải một đồng bạn rung môi cả ọt chàng chẳng xem nào ở bom miền bao nhiêu miền phần nặng bom là lá mình em được hàng được không chà chẳng xem nào cô dân là pin nhá ở po miền miền tập phần năng tế ở con xem nào ca tam tam tư nè.